ថ្ងៃមុនដល់ខួបគម្រប់3ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីអង្គការឃ្លាំមើលនិងការពារសិទ្ធិមនុស្សធំធំចំនួន20បួនបានស្នើឲ្យអាជ្ញាធរកម្ពុជាបើកការស៊ើបអង្កេតឯករាជ្យមួយទៅលើឃាតកម្មអ្នកវិភាគរូបនេះអង្គការទាំងនេះយល់ថាមានភាពមិនប្រក្រតីជាច្រើននៅក្នុងកិច្ចស៊ើបអង្កេតនិងការកាត់ទោសជនសង្ស័យកាលពីពេលកន្លងមក លោកហូលារ៉ាសមីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដោយតទៅអង្គការការពារសិទ្ធិមនុស្សជាតិនិងអន្តរជាតិសំខាន់ចំនួន20បួនរួមមានអង្គការលីកាដូសមាគមអាតហុកគណៈកម្មការចៅក្រមអន្តរជាតិ ICJ Amnesty International របស់ប្រទេសអង់គ្លេសនិងអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch របស់សហរដ្ឋអាមេរិកបានទទូចឲ្យរដ្ឋាភិបាលកម្ពុជាបង្កើតគណៈកម្មការឯករាជ្យមួយដើម្បីស៊ើបអង្កេតដោយម៉ត់ចត់និងមានប្រសិទ្ធភាពទៅលើការសម្លាប់លោកបណ្
ក្នុងស្ថានីយ៍ប្រេងឥន្ធនៈបូកគោក្រុងភ្នំពេញសេចក្តីថ្លែងការណ៍នេះធ្វើឡើងមួយថ្ងៃប៉ុណ្ណោះមុនដល់ខួបគម្រប់ 3 ឆ្នាំនៃការបាញ់សម្លាប់លោកកែមលីលោក Frederick Roski ប្រធានគណៈកម្មការចៅក្រមអន្តរជាតិប្រចាំតំបន់អាស៊ីនិងប៉ាស៊ីហ្វិកត្រូវបានគេស្រង់សម្ដីក្នុងសេចក្តីថ្លែងការណ៍រួមមួយនៅថ្ងៃអង្គារនេះថាវាមានរយៈពេល 3 ឆ្នាំមកហើយចាប់តាំងពីភាពខ្វះចន្លោះជាច្រើនត្រូវបានកត់ចំណាំទុកក្នុងកិច្ចស៊ើបអង្កេតនិងសវនាការក្នុងករណីលោកកែមលីដែលការខ្វះចន្លោះនេះចាំបាច់ត្រូវទទួលបានដំណោះស្រាយសមស្របតាមរយៈការស៊ើបអង្កេតដែលឯករាជ្យមិនលំអៀងនិងអាចយកជាការបានចំណែកលោក Phil Robertson អនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីត្រូវបានគេស្រង់សម្ដីតាមអត្ថន័យដើមថាសវនាការដ៏គួរឲ្យអស់សំណើចរបស់អឺតអាងធ្វើឡើងដោយមិន
ការសម្លាប់អ្នកវិភាកនយោបាយគួរឲ្យគោរពមួយរូបដែលហ៊ាននិយាយរិះគន់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្លាំងៗនោះការបាញ់សម្លាប់អតីតអ្នកវិភាកនយោបាយនិងកិច្ចអភិវឌ្ឍសង្គមរូបនេះកើតមានឡើងបន្ទាប់ពីលោកបានផ្ដល់ការអធិប្បាយនានាទៅលើរបាយការណ៍របស់អង្គការ ក្រោយការបាញ់សម្លាប់លោកកែមលីភ្លាមៗសមាជិកក្នុងរាជធានីភ្នំពេញចាប់បានបរិសុទ្ធម្នាក់ដែលអះអាងថាខ្លួនមានឈ្មោះជួបសម្លាប់ហើយថាការបាញ់សម្លាប់លោកកែមលីគឺដោយសារអ្នកវិភាគដលល្បីល្បាញរូបនេះជំពាក់លុយខ្លួនចំនួន3000ដុល្លារមិនព្រមសងការនេះធ្វើឲ្យអ្នកគ្រប់គ្រងនិងក្រុមគ្រួសាររបស់លោកកែមលីមិនអស់ចិត្តនិងបានលើកឡើងថាជួបសម្លាប់បានប្រឌិតការជំពាក់បំណុលនេះឡើង ជនសង្ស័យត្រូវបានសាលានុបរិធានីភ្នំពេញកាត់ទោសឲ្យជាប់ក្នុងពន្ធនាគារអស់មួយជីវិតលោកអំសំអាតនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនៃការពារសិទ្ធិមនុស្សនៃអង្គការលីកាដូប្រាក់ VOA នៅថ្ងៃអង្គារនេះថាមានមន្ទិលជាច្រើននៅពីក្រោយគិតកម្មលើលោកកែមលីគិតកម្មលើលោកប្រធានកែមលីនេះគឺថាជាគិតកម្មឡើងវិញទៅលើអ្នកការពារសិទ្ធិមនុស្សដែលជាចាត់ទុកថាវិជាការកម្រៀងកំហែងបំផិតប្រភ័យយ៉ាង ក្នុងសម្រាប់អ្នកការពារសិទ្ធិមនុស្សចឹងបានយើងក្នុងនាមជាអង្គការសង្គមស៊ីវិលដែរនោះគឺទាមទារឲ្យមានការបង្កើតនៅគណៈកម្មការឯករាជ្យដើម្បីធ្វើការស៊ើបអង្កេតបំផែនរោគអ្នកដែលពាក់ព័ន្ធហើយនិងអ្នកនៅពីក្រោយខ្នងនឹងយកមកប្រន្ទាទោសទៅតាមផ្លូវច្បាប់ក្រុមអង្គការសិទ្ធិមនុស្សទាំង 24បានផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលឲ្យធានាដល់ឯករាជ្យភាពរបស់ចៅក្រមស៊ើបសួរនិងអ្នកស៊ើបអង្កេត មានដំណាភៀបនៅបាក់ចំហសម្រាប់សាធារណជននិងសមាជិកគ្រួសារជនរងគ្រោះនាយឧត្តមសេនីយ៍ឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍ថាសំណុំរឿងលោកកែមលីត្រូវបានបំបីជាពីរដោយមានការកាត់ទោសជនជាប់ចោតជួបសម្លាប់និងការស៊ើបអង្កេតបន្តរោគអ្នកនៅពីក្រោយខ្នងលោកបានបន្ថែមថាករណីលោកជួបសម្លាប់បានបញ្ចប់តែការស៊ើបអង្កេតរោគអ្នកនៅពីក្រោយខ្នងបន្ថែមលើការកាត់ទោសជួបសម្លាប់នោះនៅបន្តនៅឡើយ ក្នុងពេលនេះសមាជិកគ្រួសាររបស់សពលោកបណ្ឌិតកែមលីនិងអ្នកគាំទ្ររបស់លោកកំពុងរៀបចំពិធីរំលឹកខួប 3 ឆ្នាំនៃការបាញ់សម្លាប់រូបលោកនៅភូមិកំណើតរបស់លោកនៅឯស្រុកត្រាំកក់ខេត្តតាកែវនៅខេត្តបន្ទាយមានជ័យនិងនៅរាជធានីភ្នំពេញក៏ប៉ុន្តែអាជ្ញាធររាជធានីភ្នំពេញនិងខេត្តបន្ទាយមានជ័យមិនផ្ដល់ការអនុញ្ញាតដល់ការរៀបចំពិធីនោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំ
ហូលរស្មី VOA សាលាដំបងរាជធានីភ្នំពេញបានកោះហៅអ្នកទទួលខុសត្រូវនៃមន្ទីរពេទ្យកុមារជាតិឲ្យចូលបំភ្លឺតាក់ទងទៅនឹងការស្លាប់របស់កុមារម្នាក់ដែលមានជំងឺគ្រុនឈាមអ្នកទទួលខុសត្រូវរូបនោះអះអាងថានឹងចូលខ្លួនទៅកាន់តុលាការនៅសប្តាហ៍ក្រោយក៏ប៉ុន្តែបានច្រានចោលការទទួលខុសត្រូវចំពោះការស្លាប់នៃកុមាររងគ្រោះកញ្ញាទុំលីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅ សាលាដំបងរាជធានីភ្នំពេញបានកោះហៅប្រធានមន្ទីរពេទ្យកុមារជាតិនិងវិជ្ជបណ្ឌិតមួយរូបផ្សេងទៀតឲ្យចូលបំភ្លឺនៅសប្តាហ៍ក្រោយតេតិននឹងការស្លាប់របស់កុមារម្នាក់កាលពីខែមិថុនាលោកអ៊ុំសុភ័ក្រព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានកោះអញ្ជើញលោកវិជ្ជបណ្ឌិតញឹកអង្គាបោះប្រធានមន្ទីរពេទ្យកុមារជាតិនិងលោកវិជ្ជបណ្ឌិតសចន្ទចត្រាឲ្យចូលខ្លួនមកបំភ្លឺតុលាការនៅថ្ងៃទី17កក្កដាសប
ខែមិថុនាបន្ទាប់ពីកូនប្រុសរបស់ប្តីប្រពន្ធទាំងពីរនាក់ដែលមានអាយុ16ខែបានស្លាប់ក្នុងពេលកំពុងព្យាបាលនៅមន្ទីរពេទ្យកុមារជាតិក្រោយពីមានការដាក់បណ្ដឹងនោះមន្ទីរពេទ្យកុមារជាតិក៏បានចេញលិខិតឆ្លើយបំភ្លឺភ្លាមៗផងដែរលិខិតឆ្លើយតបនោះ បានសរសេររាយរ៉ាប់អំពីសភាពជំងឺរបស់កុមារ៉ារងគ្រោះដែលរឹតរួតដោយជំងឺច្រើនមុខរួមមានជំងឺគ្រុនឈាមហើមសួតនិងជំងឺអ៊ីវីចិត្តសមួយជំងឺច្រើនមុខនេះហើយដែលបណ្ដាលឲ្យកុមាររងគ្រោះស្លាប់បាត់បង់ជីវិតនេះបបាយតាមការពន្យល់របស់មន្ទីរពេទ្យកុមារជាតិមានប្រសាសន៍តាមទូរស័ព្ទនៅថ្ងៃអង្គារនេះលោកវិជ្ជបណ្ឌិតញាបអង្គារបោះប្រធានមន្ទីរពេទ្យកុមារជាតិលើកឡើងថាកុមាររងគ្រោះនោះមានសភាពធ្ងន់ធ្ងរមិនអាចសង
การสลับบกอจึงบกอจึงจึงมวยจังเหมือนแรงก็การสลับสัตว์แต่ใจตัดที่เหนือเตียงตีเหมือนตีแปดซองหรือตีแปดซองเดือดไม่ได้ตีอัดเถื่อนนะตุเชียงนะลูกประเทศมันตีแปดกบมาเชียดอ่างท่าโลกนึงโจ้คลุ้นมันพลื้อตามเด็กแก่ก็รบสลาดำบงดิจิทีนีพนมปิ้งนัดไงปดสัปดาห์กร้อย VOA มันแอคส่งการอธิบายปีโลกอีรันแนะนำเปลี่ยนสลาดำบงดิจิทีนีพนมปิ้งบานไหลเดซ่าโลกกำปองประจุมลูกใส่เอาบันดินอาแก่ในยุคปัจจัยเกตสกหาผิบาลนั่งเชียดแนะนำเปลี่ยนกระทรวงสกหาผิบาลมันไอเตะตองบันเต้นนัดไงนี่เรียกการปีดิจิทีนีพนมปิ้งนิ่งขยมตุ่มมะลิVOA ปลอดขมายในอเมริกันคลาบบางฮานอย่าเคยปีเพียบจกใจขนมจีวันได้เอากะในการต่อสู้ในเลือดตักในอเมริกบรรดาปีปุ๊กเก็บบานบักดอลตักในสหรัฐอเมริกลูกศกไคมร้านังลูกไซมอนีเนี่ยยกปอร์เมียนระบบ VOA บานเทอร์ดัมนาตะการในรัฐเมนิโซตาดังไม่ชุบสัมผัสโปลรัฐขมายมวยจำนวนได้หมกรุ่นในสหรัฐอเมริกจีจันฉน้ำหายบานจกใจในขนมบกจำนวนระบบปุ๊กเก็สมลูกเดียงสดับสิกในรายการนี้โดยต่อเติมអង្គួងនៅស្ងៀមឈឹងអង្គួងនៅស្ងៀមឈឹងយកពរទីពឹងយកពរទីពឹងក្រៅពីការជួបជុំគ្នាធ្វើបុណ្យទានតាមប្រពៃណីទំនៀមទម្លាប់និងការរកវិធីជួយដល់សហគមន៍ហើយនិងប្រទេសកំណើតទៅតាមលទ្ធភាពនោះជនអន្តោប្រវេសន៍និងជនភៀសខ្លួនខ្មែរមួយចំនួនដែលរស់នៅក្នុងសហរដ្ឋអាមេរិករួមទាំងពលរដ្ឋខ្មែរនៅក្នុងរដ្ឋមីនីសូតាផងបានថ្លែងថានៅលើទឹកដីដ៏ពោពេញដោយឱកាសកសាងជីវិតដូចជាប្រទេសអាមេរិកនេះបានផ្ដល់ភាពជោគជ័យដល់ពួកគេទៅតាមការប្រឹងប្រែងតស៊ូរៀងរៀងខ្លួនបលិបលិយកកាលាញ់មួយបលិធ្វើមហូបបណ្ដាលនិយាយបណ្ដាលលោកហេងសំណាងម្ចាស់ភោជនីយដ្ឋានមួយកន្លែងនៅក្នុងសង្កាត់ Rochester រដ្ឋ Minnesota ថ្លែងកោតសរសើរសហរដ្ឋអាមេរិកដែលមានប្រព័ន្ធគ្រប់គ្រងរដ្ឋល្អផ្ដល់ឱកាសច្រើនសម្រាប់មនុស្សគ្រប់រូបជាពិសេសរូបលោកដែលបានចាប់ផ្ដើមតាំងពីបាតដៃទទេរហូតក្លាយជាម្ចាស់ហាងចិនមួយកន្លែងឈ្មោះ Hunan ខ្ញុំគិតថាវាយើងជាខ្មែរហើយយើងមកស្រុកគេនេះយើងខ្ញុំគិតថាយើងមានឱកាសច្រើនណាស់មានឱកាសច្រើនសំខាន់គឺបងប្អូនខ្មែរយើងខ្លះគាត់បណ្ដោយឱកាសហ្នឹងវាហួសវាទៅចោលអញ្ចឹងបានថាឱកាសរបស់មនុស្សម្នាក់ម្នាក់វាមិនមែនធ្លាក់មកពីលើមេឃ every day វាមានយូរយូរម្ដងយូរយូរអីចឹងដល់យើងត្រូវចាប់ឱកាសហ្នឹងហើយយើងត្រូវគិតមើលតែកន្លែងណាដែលវាល្អជាងកន្លែងណាដែល better ហើយថា looking for better job better place ហ្នឹងណាមហូបនៅក្នុងហាងរបស់លោកមានទាំងមហូបបែបចិននិងមហូបបែបខ្មែរខ្លះដែលមានតម្លៃសមរម្យចាប់ពី $8ដល់ទៅ $10ជាង
hai miên xe và cam lõ rõ hát xa át nâng miên tì tăng lõ để ai tổ tổ nâng ca bà cút bà chênh cho môi nâng hàng nền nế nơi khăn nông tì krong đại lục bàn ác an tham miên mà nốt chiêng đập mơ nẹ rù nơi nế. Lúc bàn bình chạy bằng thaym thả, một tôn nâng bê ní, lúc miên bộ quân của mong online, nâng ca đất chân chung mà hốp đo gần đánh phòng đáy đâm bay đầm rơi ca tạm phíu, đai mình ách một phô chân nhật thàn bản. Lúc thá chấp tăng phí, lúc tình hàng thầm mây ní, phí thờ cài chân rồi dạp bê bây chân nằm mốc. Lúc hình xâm náng bàn ác an thả bê ní, lúc tôi tua bàn phạm chân nâng hỏi, trao chì lúc mình sơ bàn tôi tua chụp cháy, nông mục chân nuối ca bị đọc chân nằm mùn. Lúc hình dâm nàng đại bàn mộc đo xa hạ rọt ẩm rạch ca bị đám chân nằm bị bọn mùi nó. Miên sốc cầm nát nơi khăn nông sốc trăm cọ khai tạ kèo. Nhưng ai biên áp đòi đai đợt tê. Đòi đai đợt tê ai khai thua chia tạ kè bàn. Bọn nó sốc dưỡng kết tha. Dưỡng mình bị bạc nông ca biên áp bị đai đợt tê. Dưỡng thư ca đòi đai đợt tê nó đô lúc nào là dưỡng miền trầu bàn đầy đi mùi ấy. Nên dưỡng thua chia bị xin hay bàn chẳng á. Vân tay thoáng tha. Chỉ vấn nhạc sẽ được nhé về việc bạc nông ca biên áp ôi việc là đối nào giọt này. Nhạc châm nuôn đại bàn chụp chây phần này rộng chặn nơi nông sẵn cắt Bloomington, Rod, Minnesota, cư lục xuân tăng hiển. Bàn thay thả chạp tăng bị lục bàn chạp đàm, đâm nà ca rộng chặn nâng cồng hôn chmô thà Quality Tech Services, phần này vịt chọp, đại miên bọc lực chiêng mùa rời học sập nhạc, chất mập hay chân nắm, tăng bị chân nắm bị bàn mùi mộng nốt. Lúc bạn từ tôi chụp chạy khăn mục chùm nuôi nịt đài. Bạn khi mà thử business mùi mượt rừng đặc kèng, khát chân năm tím mùi, bọn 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 nắp chân năm khi mà thử business cái đó, chân mệnh mòn nịt là hậu. Đối xin cái đó, chụp chạy mùi đại ca khát khám, hay đi chứa sẵn náng mùi đại thư, nên mà nài bạn được một thẻ tật. Rung chạy ra bọn lúc, ai chỉ đọc chùm nâu, giang tích xam sắp ra mùi liền đô la, nơi khăn mùi chân năm mùi chân năm. Tại lúc nâng đại cư chùm nuôi, bàn lụa rung chạy này hỏi, bàn màn khai thamay ní, đòi xa lúc thà lúc đòi ả dụ trời trồ này vọt. Rung chạy ra bọn lúc này cứ miên tâm nẹ tâm nâu. Chùm mùi nâng cồng hôn chiêng pi rối, đài nuôm ô bà có nâng xăm phở rẹ, trời phở lịch vịt chọp liêng xâm át một căn rung chạy ra bọn lúc chìa bà chạm. Xóm phía rẽ tên nút miên ô bà có vẹt cắt khăn nóng, ô bà có đàm thâm mình nâng ô bà có kháng vẹt cắt bế đông chìa đàm. Lúc xa rốn tăng hiếng ả dụ học sập chân nam chiếng, miên sọc cầm nát nơi sọc kỳ rì vũng khai tạ kéo, bàn mộc đo xa hạ rò đàm rích ca bì chân nam mùi bòn bà bùa rồi bạch sấp, thlop tự tu bà rai chay khlác nơi khăn nông mục chùm nuôi mùn mốn nơi chân nam đồng bông đồng bông. Hói có thlop thư ca chị bọc của lực rung chạp hồng đá. Môn pêl đại bàn châu riêng nâng tự tu bàn xe nhà bắt phần này vì sợ có mê cả nick nâng khai chia mà chạc cồng hôn nâng rung chạc mùi rụp. Để thả cồng hôn nà để thả nhầm vô lôi gọt ai cản cản. Khai bạp VOA khăn ông quạt Minnesota ràm. Nơi pêl miên bị thị bọn thông thông phần này bà bột sạch sá lúc chân đa sùa. À dụ sai sắp bằng bì chân nắm nì dụ rông nơi cồng hôn Ludwig Financial Group. Tự tu bần tục phần này riêp chom cồng rung hề ranh vật thốc xâm rạp chi vật cửa xá nâng bọc cấl. Chỉ ở tệ thầy chân chùm nuôn chiêng bì rồi hà sập nét, bàn ác an bì ca to su dàng khlăng đám bây thơ ca nghe chiêng mập hệ chân nắm, môn tổ tuôn bàn xâm rạch chục cháy rò hốt chiên đo ca cục cồng, lơ cầm rông hề ranh vật thộ chìa chán, đài miên tức prạ rộp liên đô la xa hạ rọt ẩm rích, xâm rạp nẹ chùm nuôn, mà chà, xa hạ kria, nẹ chô nì vọt bì ca nghe, nâng nẹ miên ạ chìp chùm nuôn thamay nâng nì sất phong đài. Tức lôi ở tỉnh Phật Tế, đúng không? Đối với chúng ta, nhóm chùi bà vợ khi ở nhóm lô tì hò thay khi ở nhóm bàm bòn ấy ná. Nhóm bà vợ tớ hãy đặt nâu cái lấy ná ở bàn cà bà tớ. Hãy dương nâng ai, hãy kì ở nhóm bà kênh xóm mà khai bì rồi, mà khai bây rồi ấy thế ná bóng ná. Hãy kì bàn mà lò mòm tớ kì nâng vô lôi nâng tự đặt down payment on a home. So that's for some financial planning. Chúng ta nhóm thơ college planning. Đi họ thả bọn anh bên con tội mối, lâu tâm mà dự muốn cho nắm. Nhưng bà bọn anh đã chết thế nào bọn anh, đã chùm luôn tự lùi bằng này bằng này. Hãy về việc dự đồng bấy tớ, vì nâng ai bọn anh bạch bọn xa lạ điện tiệt đấy. Và hãy lùi nâng dương bộ vợ thơ mấy ai phía nâng bàn cao bà xóm rốm nữa bọn anh. Lúc chân đá đã bàn chạy chanh bì sở cầm nạt nơi riêng trị thịnh phân hùng bình. Mẫu rút nơi giá hà rõ đàm rích cho mùi nâng mặt đáy ca bì chân năm mùi quan và mùa rời 80 mùi. Chỉ chân phía khuôn khăn nông chùm rùm chi đàn thái nụ. Bàn ác áng thả, bò rọt khá lạc có chết thơ kết ca nghe nịt đài. Có bàn tái khá lạc có mần bàn chết, rư mần bàn đấng. Ông bì rương bà tê prạ đo krom krua xá nơi bê đê xa lạp tử.
ទោះជាពលរដ្ឋកម្ពុជាមួយចំនួនមិនសូវហ៊ានប្រថុយប្រថាននៅក្នុងមុខជំនួយនានាក្តីប៉ុន្តែពលរដ្ឋកម្ពុជាជាច្រើនបានទទួលជោគជ័យនៅលើទឹកដីអាមេរិកពួកគេមកដល់សហរដ្ឋអាមេរិកហើយចាប់ផ្ដើមរៀនភាសាប្រឡងចូលសញ្ជាតិតាំងចិត្តខ្ពស់ក្លាហាននិងអត់ធ្មត់នៅលើទឹកដីនេះដែលគេហៅថាជាទឹកដីសម្បូរទៅដោយឱកាស ឬ ហៅថាដឡែនអូហ្វអូប៊ូធូនីទីសរីកាពីរដ្ឋមីនីសូតាខ្ញុំសុកខេមរាVOAឆ្នាំមកហើយជនជាតិដើមភាគតិចនៅក្នុងស្រុកអណ្ដូងមាសនិងស្រុកអូជុំក្នុងខេត្តរតនគិរីបានបាត់បង់ដីធ្លីរបស់ពួកគេការបាត់បង់ដីធ្លីនេះបានធ្វើឲ្យពួកគេជួបការលំបាកក្នុងការរកចំណូលសម្រាប់ចិញ្ចឹមគ្រួសារលោកសុនដរិននៃVOA រាយការណ៍ពីខេត្តរតនគិរីដូចតទៅ ការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលដល់ក្រុមហ៊ុនវៀតណាមហងអាញ់យ៉ាឡាយទំនងជាកំពុងចេះឥទ្ធិពលអាក្រក់ដល់ជនជាតិដើមភាគតិច ក្នុងស្រុកចំនួន2នៃខេត្តរតនគិរីនៅឆ្នាំ2010រដ្ឋាភិបាលបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចចំនួន 50,000 ហិកតាដល់ក្រុមហ៊ុនវៀតណាមឈ្មោះហងអាញ់យ៉ាឡាយដើម្បីធ្វើការវិនិយោគលើការដាំដំណាំកៅស៊ូរយៈពេល 99 ឆ្នាំប៉ុន្តែការផ្ដល់ដីសម្បត្តិនេះ បានធ្វើឲ្យជនជាតិដើមភាគតិចបាត់បង់ចំណូលនិងបាត់បង់ដីស្រែចំការសម្រាប់បង្កបង្កើនផលកសិកម្មនិងបាត់បង់ដីព្រៃអារ្យដែលជាព្រៃសការៈពីដូនតារបស់ពួកគេស្របទាំងអស់នោះតាំងដីខ្ញុំ៣កន្លែងដីកន្លែងនេះពេលហត្តាដីកន្លែងនោះអ្នកស្រីលមាមផ្ចាញរស់នៅក្នុងភូមិកាក់ ឃុំតាឡាវស្រុកអណ្ដូងមាសខេត្តរតនគិរីគឺជាសាកសីម្នាក់ក្នុងចំណោមប្រជាពលរដ្ឋដែលទទួលរងផលប៉ះពាល់នេះតុកអូក៏ឈូសលុបអស់កន្លែងយើងរោត្រីក៏អត់មានកន្លែងយើងរោប្លែក៏អត់មានតាំងពីក្រុមហ៊ុនចូលពិបាកមែនតើដល់ដូចមុនតើតែយើងនៅឈំបអ្នកស្រីផ្ចាញអាយុ43ឆ្នាំគឺជាជនជាតិដើមភាគតិចកញ្ចក់អ្នកស្រីបានបាត់បង់ដីធ្លីប្រមាណ 600 ហិកតា ការបាត់បង់នេះធ្វើឲ្យអ្នកស្រីបាត់បង់លទ្ធភាពដាំបន្លែបង្ការចិញ្ចឹមសត្វនិងធ្វើចំការស្រែនៅក្នុងផ្ទះរបស់អ្នកស្រីដែលចិញ្ចាំងធ្វើពីឫស្សីដោយសារអ្នកស្រីពុំមានលទ្ធភាពរកឈើធ្វើផ្ទះដូចពេលសម្បូរព្រៃអ្នកស្រីផ្ចាញបានតែដឹងថាតាំងពីដូនតាមកអ្នកស្រីតែងតែធ្វើចំការវិលជុំនៅលើដីដែលមាននៅក្នុងសហគមន៍ ប៉ុន្តែបច្ចុប្បន្ននេះអ្នកស្រីនិងអ្នកភូមិផ្សេងទៀតមិនអាចធ្វើការដាំដុះដោយទម្លាប់បានទេដោយសារដីរបស់ពួកគេដែលធ្លាប់ធ្វើការដាំដុះនោះត្រូវក្រុមហ៊ុនវៀតណាមអះអាងថាគឺជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអ្នកភូមិខ្ញុំទោះធ្វើចំការវិលជុំខ្ញុំដាំដំណាំដាំជ្រៅក្រុមហ៊ុនអត់អោយទេថាអត់អោយទេនេះដីខ្ញុំដីក្រុមហ៊ុនអត់ត្រូវដីថាគុំទេដីខ្ញុំងាយយើងចង់មកមែនតើណាថាធ្វើកន្លែងណាថារបស់គេធ្វើកន្
đầy chùm nôn môi hạch tá, khốn nông chùm nay đầy đài rọt thàm bị bán, cắt bà côn oi cồng hôn xăm bật tiên Việt Nam, Hong Anh Gia Lai. Chúng chết đam phía tích ở chợ vầy chật sập bây chân nằm rụp ní miền bà xa thá. Cái bị bắt bóng đầy thư lý, lúc mình ai tự thơ kịch ca xinh tiệt, đam bây rốt chùm nôn chân châm cửa xa nụ tề. Lúc tự thà, lúc tự ca đầy xa thật lọc mộng vĩnh, đam bây bần to một đồ bò cả sự cắm, đai chi tiếp của xa lập trăm chỉ vứt tại mùi cốt, đai lộp miền. Nhưng thơ ca, thơ chơ ca, thơ chê, trúc ơi, cuốn chào. Bần thơ nhóm này về chít nào ơi, chít kỳ thị lệ nào ơi. Nâng trúc ơi, cuốn chào thiệt. Bỏ xa khi nhóm miền là được hiệp đâm phê, đâm ấy, nhóm trúc ơi, cuốn chào. Đau với áo đây, nâng dưng luôn, luôn ở xa đây. Bắt tám đọc bài ca, đọc bò ông ca xạ mặt thoa Campuchia. Chúng chết đam phía tích đập bì xạ cùng, khăn ông sọc ẩn đồn mía. Nâng sắc ô chôm xa rộp bà màn mùi bọn bày rồi chật sập khăn ông bà tế. Bàn rộng cửa nợ khăn ông chùm lùa đầy thí lý, chứ mùi cồng hôn Việt Nam Hong Anh Gia Lai. Đây xa rai chùm ca rộp bò xa cung chôn triệt đàm phía tịch, chùm nuôn mùi mơn bàm bùn bọn hạch tà. Bàn thả lẹ tờ khăn ông ca cực cồng rộp bò cồng hôn Việt Nam nì. Ông ca đã đài bàn cụ bình chạy thà. Ca bắt bọn đầy thí lý nì, bàn thơ ai ca rộp à hà. Nâng phá lật tập hòl bây chơ nây chôn triệt đàm phía tịch chẳng nì, thả lẹ cho giang trả ơn. Đôi chìa ca bắt bóng chơ đâm bay bụ kê ai rô chòa chống, ca rọc trầy, khm mống, ố, thân nam bộ ràn, sạch bấy, phai chơ bấy, bần lai bấy, vô, nâng phát đau chìa đàm. Ông ca xạ mật thoa Campuchia bằng hàng tiệt thà, môn pê đài cồng hôn xăm bật tiên thơ ca vị nè dục, bà chìa chôn chiêng bạch sập hệ rôi bàn bổ mô chơ, xâm rạp ca pra nạc nông bật tiê, rư co ca bóng ca chùm nôl.
ប៉ុន្តែក្រោយមកចំនួននេះបានធ្លាក់ចុះទៅដល់ 30% ដោយសារក្រុមហ៊ុនបានកាប់ព្រៃឈើនិងបានបិទផ្លូវមិនឲ្យប្រជាជនចូលទៅក្នុងព្រៃលោកអៀងវុធីប្រធានអង្គការនេះបានថ្លែងថាប្រជាជននៅតែបន្តទាមទារសំណងជាដីសម្រាប់ពួកគេម្នាក់ម្នាក់និងការខូចខាតការពីកន្លងទៅបើទោះជាមានការសម្រេចផ្ដល់ដីសម្រាប់សហគមន៍របស់ពួកគេលោកបន្តថាកន្លងទៅជនជាតិដើមភាគតិចក៏បានត្អូញត្អែអំពីការធ្លាក់ចុះក្នុងការរស់នៅរបស់ពួកគេយើងសិក្សាគឺគាត់លើកអញ្ចឹងថាពីមុនគាត់អត់ពិបាកទេរឿងមហូបរឿងសាច់អីណាបន្លែអីប៉ុន្តែឥឡូវគាត់ត្រូវទិញពីផ្សារគាត់ត្រូវចំណាយលុយច្រើនហើយគាត់មានការត្អូញត្អែថាបន្លែអីហ្នឹងគឺវាអត់ដូចរបស់គាត់ណាហើយនឹងគាត់ថាមានគីមីមានអីអញ្ចឹងណាតាកតងនឹងចំនួនដីធ្លីរបស់សហគមន៍ជនជាតិដើមភាគតិចនេះកាលពីខែមីនាក្រុមហ៊ុនវៀតណាមបានឯកភាពកាត់ដីជាង60កន្លែងដើម្បីទុកឲ្យប្រជាពលរដ្ឋក្នុងនោះមានដីព្រៃអរិយតំបន់ទឹកអូធម្មជាតិព្រៃចំការវលជុំតំបន់ភ្នំនិងដីព្រៃកប់សពជាដើមប៉ុន្តែការឯកភាពនេះត្រូវរងចាំការសម្រេចពីក្រសួងកសិកម្មរហូតមកដល់ពេលនេះនេះបើយោងតាមមន្ត្រីសាលាខេត្តរតនគិរីមន្ត្រីសាលាខេត្តរតនគិរីលោកនាងសំអាតដែលបានចូលរួមក្នុងដំណើរការដោះស្រាយចំនួននេះបានថ្លែងថាអាជ្ញាធរខេត្តបានដាក់លិខិតទៅក្រសួងកសិកម្មក្នុងការសម្រេចកាត់ដីមួយចំនួនទៅឲ្យសហគមន៍ជនជាតិដើមភាគតិចដែលមានចំនួននោះប៉ុន្តែលោកថារហូតមកដល់ពេលនេះមិនទាន់មានការឆ្លើយតបយ៉ាងណានោះទេហើយដោយសារខេត្តជាសមត្ថកិច្ចក្នុងការគ្រប់គ្រងទីតំបន់ស្រុកនិងខេត្តធ្វើបាយការដល់ស្នើសុំទៅក្រសួងកសិកម្មដើម្បីចំកាត់ទៅតាមចំណងពលនៃការលទ្ធផលនៃការវិភាគសារពីក្រុមហ៊ុនជំនួយនិងជាបរតថោក្រោមការបំពេញបកខែមន្ត្រីសាលាខេត្តរូបនោះបានបញ្ជាក់ថាជនជាតិដើមភាគតិចខ្លះចង់គ្រប់គ្រងដីដោយមិនយល់ពីផ្លូវច្បាប់ VOA មិនអាចសុំការឆ្លើយតបពីក្រុមហ៊ុនហងអញ្ញាឡាយបាននៅឡើយទេ VOA ក៏មិនអាចសុំការឆ្លើយតបពីលោកស្រីវុធីអ្នកនាំពាក្យក្រសួងកសិកម្មបានដែរលោកសេវសឿនតំណាងសហគមន៍កបានមានប្រសាសន៍ថាលោកនៅតែបន្តទាមទារសំណងការខូចខាតបន្ថែមទៀតបើទូអាជ្ញាធរបានសម្រេចកាត់ដីមួយចំនួនផ្ដល់ទៅសហគមន៍ជនជាតិដើមភាគតិចក៏ដោយប៉ុន្តែលោកថាពលរដ្ឋនៅតែទាមទារសំណងបុគ្គលនិងដីបុគ្គលដែលពួកគេបានបាត់បង់យូរមកហើយវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum ដែលបានធ្វើការលើផ្នែកបរិស្ថាននិងដីសម្បត្តិសេដ្ឋកិច្ចបានរាយការណ៍កាលពីឆ្នាំ2013ថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចការរុករករ៉ែនិងទំនប់វារីអគ្គិសនីចំនួនដីធ្លីការកាប់បំផ្លាញព្រៃឈើនិងការកាប់ឈើលក់ដោយខុសច្បាប់បានប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ការរស់នៅរបស់ជនជាតិដើមភាគតិចជនជាតិដើមភាគតិចនៅកម្ពុជាមានប្រមាណ190,000នាក់គឺស្មើនឹងប្រមាណ 1.4% នៃចំនួនប្រជាជនកម្ពុជាប្រមាណ160,000នាក់រដ្ឋាភិបាលបានអនុញ្ញាតឲ្យមានការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅអ្នកវិនិយោគរហូតដល់70,000ហិកតាសម្រាប់ក្រុមហ៊ុនមួយដែលពួកគេអាចគ្រប់គ្រងបានរយៈពេល99ឆ្នាំប៉ុន្តែក្រោយមកនៅឆ្នាំ2012បន្ទាប់ពីមានការបណ្ដេញចេញដោយបង្ខំជាច្រើនឆ្នាំនិងការតវ៉ាជាច្រើនរបស់ពលរដ្ឋដែលរងគ្រោះដីធ្លីរដ្ឋាភិបាលបានសម្រេចបញ្ឈប់ការផ្ដល់ដីសម្បត្តិនិងកំណត់រយៈពេលនៃការគ្រប់គ្រងដីសម្បត្តិទាំងនោះមកត្រឹមរយៈពេល50ឆ្នាំវិញរាយការណ៍ពីខេត្តរតនគិរីខ្ញុំសុននរិន VOA